ពីបាទខេត្តកណ្ដាលយើងពុកអស័យអ្នកបច្ចេករាំងសីទូបានការឧបត្ថម្ភពីព្រះគ្រូភូសនៈរិខៈតោផាត់សុកនិមបច្ចាធិការវត្តបច្ចេករាំងសីចាឥឡូវនេះចាញ់បងគេច្រើនណាស់ប្រគុណចាស់អើយបាទកោះគេទឹកដីក្រុងព្រះវិហារណោះរដ្ឋបាលខេត្តព្រះវិហារដាច់បាត់ហើយបាទដាច់បាត់ហើយនេះខ្ញុំទៅថ្ងៃទី1ស្អកប៉ុណ្ណេះថ្ងៃទី2បែបស្រឡះជាងហ្នឹងបាទបែបស្រឡះជាងហ្នឹងទូកល្អឯងពេកទ្រាំមិនបានអត់ទ្រាំមិនបានក្នុងការអត្ថាធិប្បាយខ្លាំងសារាយពីជ័យធិបតីដៃជោចាំមកពីខាងវត្តពីជ័យរាំងសីវត្តជែងចាញ់បងឆ្ងាយណាប្រគុណម្ចាស់ចាញ់បងឆ្ងាយទៅលើកោះកេសរកោះគេធិបតីរបស់រដ្ឋបាលខេត្តព្រះវិហារដាច់ឆ្ងាយមែនទែនចាលេខ296នេះគឺកោះគេធិបតីប្រគុណម្ចាស់ព្រះគូខូសានុរៈខតោចាផាត់សុកនិមព្រះគ្រូចៅអធិការវត្តជ័យរាំងសីហ្នឹងលោកចាទោះបីចាញ់យ៉ាងឈ្នះមិនក៏លោកនៅសប្បាយដែរម្ចាស់មិញហ្នឹងគុណម្ចាស់ហ្នឹងបាទលេខ295បដូរមកខ្សែទឹកខាងក្នុងក៏ល្អដែរកោះគេធិបតីបើទោះបីជាបដូរខ្សែទឹកតែលទ្ធផលអត់បដូរទេបាទនៅតែទទួលបានជ័យជំនះជាបន្តដាច់តែម្ដងចាសូមបន្តទ្រីភាពឧត្តមសែនជ័យបារមីទេ2ជ័យសម្រាប់នេះជាប្រកួតជាមួយចម្ពោះវ័នជ័យសុខាមានរិទ្ធបាទចំណែកឯគូទី148នៅរិនរៀងសីពីជ័យចិត្តបុត្រប្រកួតជាមួយសារ៉ាត់សែនជ័យបារមីតងសបាទខាងទឹកខាងក្រៅឈ្នះអញ្ចឹងបានន័យថាសារ៉ាត់សែនជ័យបារមីអន្តងសឈ្នះទៅលើនរិនរៀងសីពីជ័យចិត្តបុត្របាទឥឡូវនេះគូទី149បាទធ្វើដំណើរបន្តទៀតហើយខ្សែទឹកខាងក្នុងបាទកោះគេធិបតីបាទក្រុងព្រះវិហារបាទរបស់រដ្ឋបាលខេត្តព្រះវិហារខ្សែទឹកខាងក្រៅទូភីសេសានជ័យបារមីវត្តបារុងបាទនៅអរិយខ្សាច់ខេត្តកណ្ដាលទូបានកៅបឋមព្រះអាដាមគង់សុផននិងលោកជំទាវបាទថេងពុទ្ធិតាបាទខ្សែទឹកខាងក្នុងទទួលបានជ័យបាទការប្រជើងទី1សារ៉ាត់គាត់នៅខាងក្រៅគាត់ឈ្នះឥឡូវនរិនដូរទៅខាងក្រៅវិញឈ្នះដែរឈ្នះមកសកតគេមកសកតបាទបន្តិចបាទចែកធរវេលាឈ្នះគ្នានរិនរាំងសីពីជ័យចិត្តបុត្រឧបត្ថម្ភពីសំណាក់សម្ដេចកលាហោមសខេងចាឧត្តមក្រុមប្រឹក្សាផ្ទាល់សម្ដេចចាព្រះមហាក្សត្របាទឥឡូវយើងបន្តទៅគូទី149បន្ទាប់ពីគូបាទខ្លាំងបបិទបបើគ្នាបាទគូទាំងអស់សិតតែគូដែលល្អឯងហើយលបឿនដល់ល្អបាទការអត្ថាធិប្បាយនោះក៏កាន់តែស៊ីជម្រៅដែរទៅថាមកប្រកាត់បកើគ្នាល្អបាទឥឡូវយើងឃើញថាខ្សែទឹកខាងក្នុងទួលភីសៀសែនជ័យបារមីវត្តបារុងរបស់ឯកឧត្តមគង់សុផនលោកជំទាវបាទជើងទី1អត់ទទួលបានជ័យជំនះទេឥឡូវជើងទី2នេះបដូរខ្សែទឹកយ៉ាងម៉េចកំពុងតែតាមទៅលើកោះគេធិបតីរដ្ឋបាលខេត្តព្រះវិហារនៅខ្សែទឹកខាងក្រៅខ្សែទឹកខាងក្រៅហាក់ដូចជាប្រែប្រួលវិញកោះគេធិបតីបាទកោះគេធិបតីប្រែប្រួលបច្ចេកទេសហើយបាទកោះគេវិញម្ដងគណៈកម្មាធិការបកស្រុកពីរៀងសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះឯកឧត្តមនាយឧត្តមស្នេហ៍វង្សពិសេនសមាជិកគណៈអចិន្ត្រៃយ៍គណៈកម្មាធិការកណ្ដាលនិងជាប្រធានក្រុមការងារបកចុះមូលដ្ឋានស្រុកពីរៀងនិងឯកឧត្តមលោកជំទាវក្រុមការងារចាដែលបានរួមសហការគ្នាឧបត្ថម្ភដល់ទូកដែលមានឈ្មោះថាយុទ្ធវង្សសែនជ័យចាសូមគោរពអរគុណគឺមានច្រើនណាថវិកាសរុបទូកមួយទូកហ្នឹងគឺ8លានរៀលចា5លានរៀលឯណោះហើយសរុបថវិកាទាំងអស់ដល់ទៅ77លាន57ម៉ឺនរៀលចាហើយក្នុងនោះក៏មានគ្រឿងឧបភោគបរិភោគជាច្រើនដែលខ្ញុំសូមអនុញ្ញាតចាជម្រាបជូនគូពិសេសបន្តទៀតតាអោកដេជោសែនជ័យបារមីកំពង់ស្បូវខ្សែទឹកខាងក្នុងដែលទូកនេះមកពីខាងវត្តកំពង់ស្បូវឈូកប្រាសាទសម្បូរកំពង់ធំខ្សែទឹកខាងក្រៅកោះគេធិបតីចាក្រុងព្រះវិហារបាទរដ្ឋបាលព្រះវិហារគ្រប់អរគុណឯកឧត្តមអត្បានេះគណៈអត្បាខេត្តព្រះវិហារសម្រាប់ការដឹកនាំទូកកោះកេធិបតីបាទយើងឃើញថាឆ្លងនៅកំពន់ទី1ហើយទូកទាំងពីរតើឲ្យចូលសែនជ័យបារមីកំពង់ស្បូវជាមួយនឹងកោះកេធិបតីនេះគឺប្រហាក់ប្រហែលគ្នាល្អណាស់បាទសម្រស់ក៏ចែកគ្នាម្នាក់មួយយ៉ាងចំណែកឯទឹកបាទខាងក្នុងខាងក្រៅបាទគឺស្របគ្នាតែម្ដងបាទស្របពេលដែលយើងឃើញថាខ្សែទឹកខាងក្នុងគឺឯកស្ថានពណ៌សចុងយ៉ាវ៉ាក៏សដែររំលេចភ្លេចតែម្ដង
ជាមួយនឹងកោះកេរធិបតីក៏ដូចគ្នាបាទឯកស្ថានពណ៌បាទក្រហមអញនិយាយបានស្លាទុំ ចាទូមុននេះដោយសារតែទូគាត់ត្រូវខ្សែទឹកខាងក្នុងទេប៉ុន្តែដល់ទៅពេលគាត់អុំនៅខាងក្រៅធ្វើឲ្យយើងជាអ្នកធ្វើអត្ថាធិប្បាយនេះពិបាកអាចជម្រាបជូនចាប្រិមិត្តបន្តិចប៉ុន្តែយ៉ាងណាត្រូវតែតាមឲ្យទាន់ជម្រាបជូនឲ្យច្បាស់លាស់ពីការចាញ់ឈ្នះដល់ទីផងដែរចាបាទឥឡូវនេះឃើញថាបដំប្រសងគ្នានៅឡើយទេមិនទាន់អាចថាបានសម្រាប់លោកណាដែលដកទេ កោះកេរដកបន្តិចបាទកោះកេរធិបតីបាទរដ្ឋបាលមិនអាចសន្និដ្ឋានបានថាជ័យជំនះទេព្រោះនៅដំណាក់កាលនេះនៅអាចចាក់យោងនៅកំពង់ទី2នេះបាទព្រោះថាតេជោសែនជ័យបារមីកំពង់ស្បូវរបស់លោកជំទាវបណ្ឌិតជាសេរីចាលោកជំទាវពីម្សិលមិញឈ្នះច្រើនចាឥឡូវថ្ងៃនេះមកប៉ះហើយប៉ះជាមួយកោះកេរធិបតីរបស់ខេត្តព្រះវិហារហ្នឹងក៏មិនធម្មតាដែរចាប់ដៃគូគ្នាមកសិតតែជើងខ្លាំងហើយបាទបាទនៅស្រាប់ថ្ងៃចុងក្រោយគាត់ទៅអុំនៅខាងខ្សែទឹកខាងក្រៅដូចគ្នាបាទតែយ៉ាងណាគឺគាត់ថាបកាបកាត់គ្នាអត់ប៉ះគ្នាទេអត់ប៉ះគ្នាទេអត់ប៉ះគ្នាទេធ្វើឲ្យការអុំប៉ុណ្ណឹងនេះមើលទៅកាន់តែល្អមើលមួយយ៉ាងដែរភាពបកាបកាត់បែបនេះខ្សែទឹកខាងក្រៅកោះកេរធិបតីខ្សែទឹកខាងក្រៅដកបន្តិចហើយបាទដករហូតមិនតិចនឹងបាទល្អណាស់លបឿនគឺប្រហាក់ប្រហែលគ្នារហូតបាទតិចនឹងតលតែឈ្នះបាទសម្រាប់ការឈ្នះនៅក្នុងជើងទី1កោះសែនជ័យបារមីកំពង់ស្បូវរបស់លោកជំទាវបណ្ឌិតជាសេរីបដូរទៅនៅខ្សែទឹកខាងក្រៅវិញម្ដងខណៈពេលនេះកោះកេរធិបតីកាលពីជើងទី1ខ្សែទឹកខាងក្រៅឈ្នះម្ដងហើយឥឡូវបដូរនៅខ្សែទឹកខាងក្នុងហាក់ដូចជានាំមកទៀតបាទល្អមែនទែនបាទលឿនបាទរបស់រដ្ឋបាលខេត្តព្រះវិហារដូរខ្សែទឹកតែលទ្ធផលអត់មានការព្រួលប្រែទេបាទបើសិនបើនាំមុខអញ្ចឹងរហូតនេះចានាំមុខអញ្ចឹងរហូតគឺទទួលបានជ័យជំនះជាលើកទី2បាទជាលើកទី2ហើយតែឥឡូវយើងឃើញថាដាច់ច្រើនដែរបងចង់ពាក់កណ្ដាលទូកហើយបាទដកច្រើនចាចិត្តដាច់សកត់ពាក់កណ្ដាលហើយចាឥឡូវសកត់ពាក់កណ្ដាលទូកហើយបងប្អូនបាទឥឡូវយើងឃើញហើយបាទបន្ថែមលបឿនបើទោះបីជាដាច់ក៏នៅតែអត់បន្ថយដែរបាទបន្ថែមហើយបន្ថែមទៀតរហូតបាទមកដល់ទីគាត់ទទួលបានជ័យជំនះជាលើកទី2បាទទៅលើតអោកដែលចូលសែនជ័យបារមីកំពង់ស្បូវរបស់កំពង់ធំតែជ័យមកកំពង់ធំរបស់លោកជំទាវបណ្ឌិតបាទជាសេរីបាទឥឡូវ